ប៉ះខាងបរទេសសម្រាប់ពិភពលោកក្នុងវត្តបងសាគាត់វាយតាមវត្តរៀងភ័យបងតែតែឡើងទៅបាត់ភ័យលេងទី2រៀងភ័យតិចតិច វុនផានិតបាទអ្នកខេត្តកញ្ចេះបាទជំរាបសួរ បាទគេសួរ ហើយឃើញថាសប្តាហ៍នេះដូចជាមានឈ្មោះប្រកួតទៀតហើយហ៎ បាទ ហើយប៉ះខាងណាដែរ ប៉ះខាងបរទេសសម្រាប់ពិភពលោកក្នុងវត្តបង អាយ៉ាបរទេសលំដាប់ពិភពលោកក្នុងវត្តហ្មង បាទ មិនបានថាលំដាប់ពិភពលោកក្នុងវត្ត ភាសាគាត់វាយតាមវត្ត បាទតាមវត្ត អីចូលយើងវាយតាមវត្តដែរ អត់ដែរបង អត់ដែរវាយទេ បាទ មិនវាយតាមបងបាយតា អត់ដែរទេ អត់ដែរទេអូគ្មានល្អហ៎ បាទ ឯប្រកួតមួយដងហី ពីរដងបង ពីរដងហើយលទ្ធផលមិនដែរ ឈ្នះមួយចាញ់មួយបង ឈ្នះមួយចាញ់មួយហើយប្រកួតលើកទី3ប៉ះបរទេសហ្មង បាទ ហើយបរទេសលំដាប់ពិភពលោកក្នុងវត្តទៀតអត់ដែលឃើញប្រកួតអត់ដែលឃើញវាយហ៎ អត់ដែរឃើញទាំងអស់ គិតទៅហើយជាអ្នករៀបចំក៏ដាក់ថ្មីថ្មោងដូចគ្នាហើយទៅមើលបានឃើញ poster ហ្នឹង ឃើញបងឃើញ មិនដែរសាច់គេតំណងហ៎ តំណងបង ហើយប្រកួតដូចដំបូងមិនដែរ មានអារម្មណ៍ថារៀងធៀបបានបន្តិចបងបាយបានពីរដងហើយអានបានប៉ះបរទេស អរេចង់និយាយថាប្រកួតលើកដំបូងដំបូងហ្នឹងមិនដែរ ដំបូង ណែ រៀងភ័យបងតែតែឡើងទៅបាត់ភ័យលេង បាត់ពេលវិញ បាទ ចុះលើកទី2 លើកទី2រៀងភ័យតិចតិច ហើយទៅ បាទ មានមានគិតថាចង់ផ្លុំផេះលេងហុយហួចលេងលឺទេ អូអត់អីបង អត់អីហ៎ហើយចូលសម្រាប់ការប្រកួតលើកទី3នេះនៅស្ថានីយ៍ទទួលបាយ័នហើយយ៉ាងមិនដែរការវឹកហាត់ការត្រៀមខ្លួន ការរៀនខ្លួនបានល្អបង ពេញលេញណា បាទ ដល់តកោសជួងពើងដល់តែប្រុចហើយ បាទ តែលទ្ធផលយ៉ាងណាយ៉ាងណីគឺអត់ដឹងទេណា បាទចាំមិនស្ដាយនៅសង្វៀនបង ជាក់ស្ដែងលើសង្វៀនតាហើយតែនេះគឺជាអ្នកបច្ចេកតែមានពេលថាបងប្អូនអ្នកបច្ចេកដូចជាមានមានមានឈាមជួជាអ្នកបដាល់អីទេ អត់មានផងបង អត់មានទេ បាទ ចុះអ្នកភូមិអីនោះ អ្នកភូមិអត់ អត់មានទេ ខំសៃចេះអត់មាន អត់មានទេ បាទ អញ្ចឹងមានតែយើងមួយទេ បាទ អាយ៉ាព្រោះមែនតើឃើញដូចជាខាងផនិតបងប្អូនអ្នកខេត្តកញ្ចេះដូចពួកស្រឡាញ់គ្រប់ត្រូលច្រើនមែនតើណាព្រោះក៏លេចឮដំណឹងមកថារៀងរៀងក៏មានឈ្មោះវាយក៏វាយឲ្យសុំតរេផ្ទះគេថាបងប្អូនកាប់មិនកាប់ទីទទួលហ៎មែនណា បាទ អីអានេះគឺថាបងប្អូនអ្នកស្រុកអ្នកភូមិគាត់ដាក់ក្តីរំពឹងលើយើងហី បាទគាត់និយាយទៅគាត់ចូលចិត្តខាងវិស័យកីឡាករបណ្ដោយ គាត់ចូលចិត្តខាងវិស័យបដាល់ក៏ប៉ុន្តែបើថាអ្នកស្រុកអ្នកភូមិយើងគឺអត់មានអ្នកបដាល់ បាទ ដល់ពេលបានយើងមួយទៅគាត់អ្នកស្រឡាញ់ចូលចិត្តទៅណា បាទ តែហើយណាមួយយើងក៏មិនទាន់មានវិជ្ជាប្រជាភាពអីយើងសោះមិនអត់ចឹងណាតែប្រកួតបានពីរដងហើយយើងនៅមានចំណុចខ្វះខាតច្រើនតែឥឡូវមានពាក្យពេចន៍អីសម្រាប់បងប្អូនអ្នកខេត្តប្រជាដែលស្រឡាញ់គ្រប់គ្រងដល់វុនផនិតទេ បាទខ្ញុំបាទអរគុណដល់ពុកម៉ែបងប្អូនដែលគ្រប់គ្រងខ្ញុំរហូតមកបាទខ្ញុំបាទមានឈ្មោះប្រកួតនៅថ្ងៃទី2នៅទូរទស្សន៍ប៉ុស្តិ៍បាយ័ននៅកម្មវិធីឈានពៀន អរគុណផនិតបាទ។